បងប្អូនអរគ្នាសួស្តីថ្ងៃនេះមាសហក់ឡើងដល់612ដុល្លារណាគ្នាប៉ុន្តែដល់ពេលវាមាសឡើងខ្លាំងអញ្ចឹងឥឡូវអ្នកលក់ចង់មកណែនាំពីផ្លាក់ដៃវិញប្រភេទជាផ្លាក់ទីនវិញណាគ្នាជាចង្វាក់អញ្ចឹងណាសម្រាប់បងបងប្រុសដោយសារមាសវាឡើងខ្លាំងពេកនេះឡើងមិននឹកស្មានដល់ណាវាដល់ឡើង612ដុល្លារបាត់ហើយខ្ញុំព្រឹកហ្នឹងហើយចាំមើលថាស្អែកហ្នឹងវាឡើងតមួយទៀតយើងមិនដឹងដែរប៉ុន្តែពេលនេះឥឡូវអ្នកលក់ចង់មកណែនាំពីប្រភេទខ្សែដៃប្រុសបែបធំៗចេះវិញ យើងកុំនិយាយពីរឿងមាសយើងផាត់វាចោលទៅឥឡូវយើងគិតរឿងផ្លាទីនយើងវិញព្រោះសារមាសវាក៏គិតក៏ឈឺក្បាលគ្នាឥឡូវយើងមើលចេះវិញមើលម៉ូតប្រភេទផ្លាក់ដៃអស់នេះណាព្រោះអស់នេះគឺចាប់ពី350ឡើងគ្នាប្រើបានណាបងបងប្រុសនេះប្រភេទចង្វាក់ដាក់លើដៃចេះមកមើលសាច់ detail មួយគ្នាមកនេះខ្ញុំថ្ងៃនេះបង្ហាញសូមបង្ហាញពីម៉ូតហ្នឹងព្រោះពីម៉ូតនេះគឺម៉ូតពេញនិយមសម្រាប់បងប្រុសប្រុសយើងណានេះអានេះរៀងវ័យចតុងតិចក៏អាចប្រើបានដែរណាណាបែបចឹងហើយធានាទឹក3ពេញណានៅហាងមីក្រូហ្វូននេះយើងធានាទឹក3ពេញឲ្យបងប្អូននេះអាម៉ូននេះក៏ស្អាតបងប្អូននេះឃើញទេឥឡូវខ្ញុំលោឲ្យមើលនេះហើយនេះប្រភេទនេះក៏ស្អាតដែរគ្នាស្រឡាញ់ម៉ូតមួយណាឆាតមកសួរនាំតាមនោះចាំខ្ញុំដាក់ Telegram ឲ្យណាបងប្អូនណានេះអឺសាច់ detail វានេះម៉ូតនេះស្តៀងគ្នាតែមិនដែរស្អាតស្អាតបែបហ្នឹងហើយសិតថ្មីថ្មីបងប្អូនអឺសិតតែមកចិត្តហើយធ្វើឲ្យថ្មីថ្មីបងប្អូនអាចមើលបានមើលសាច់ detail របស់វាណាគឺនៅភ្លឹងភ្លឹងចឹងហ្នឹងហើយបងប្អូនបងបងប្រុសណាត្រូវការដាក់ដៃប្រើចិត្តចូលឆ្នាំចិនត្រូវការផ្លាក់ដៃគ្រាន់ពាក់ព្រោះព្រោះអីដោយសារមាសយើងលេងនិយាយរួចហើយវាឡើងឡើងមែនទែនចឹងមកមកលេងពាក់ឲ្យមើលមួយវាស្អាតប៉ុណ្ណាOK យើងមនុស្សប្រុសយើងមានអីមានតែផ្លាក់ដៃហ្នឹងមកនេះហ៎ដាក់ដៃឈានមួយមកបានមកហើយកម្មវិធីបាទហ្នឹងអរគុណច្រើនបងប្អូនបើសិនមានតម្រូវការផ្លាក់ទីនស្អាតស្អាតមាសក៏បានដែរគ្រាន់តែឥឡូវនេះវាមាសវាថ្លៃអញ្ចឹងឥឡូវយើងនិយាយថាខ្សែដៃយើងហ្នឹងមកនេះOK បានម៉ូតនេះគឺសិតតែពេញនិយមហ្នឹងគេប្រើច្រើនណាស់រាល់ថ្ងៃហ្នឹង OK អរគុណច្រើនបងប្អូន។